はい皆さんこんにちは今日もよろしくお願いしますអូខេថ្ងៃនេះយើងរៀនតាក់ទងជាមួយនឹងអក្សរកាតាកាណាបន្តទៀតគឺទី1គឺខ្យាគិយាគិយាណាអាហ្នឹងរបៀបអានយើងអាន style ដោយកាលមុនទៀតគិយាគិយាខ្យាខ្យាខឿខျោខ្យាខឿខျោនេះគឺសិយាសិយាស្យាស្យាសិយសិយឈឺសិយោឈោရှာឈឺឈោឈីយ៉ាចាចាឈីយ៉ាចាឬអូចាណាឈីយឈឺឈឺឈីយោឈោရှာឈឺឈោនិយានិញានិញានិញឺនិញឺនិញោនិញោនិញានិញឺនិញោហ៊ីយ៉ាហ៊ីយ៉ាហ៊ីយឺហ៊ីយឺហ៊ីយឺហ៊ីយោហ៊ីយោហ៊ីយោហ៊ីយ៉ាហ៊ីយឺហ៊ីយោមីយ៉ាមិញាមិញាមិញឺមិញឺមិញោមញ្ញាមិញឺមិញោរិយារិយឺរិយោរិយារិយឺរិយោគិយាគិយាគិយាគិយឺគិយឺគិគិយោគិយោណាចាយ៉ាងធ្ងន់ចាជឺជឺចោចាជឺចោប៊ីយ៉ាប៊ីយឺប៊ីយឺប៊ីយោប៊ីយ៉ាប៊ីយឺប៊ីយោផ្សាផ្សាព្យឺព្យឺព្យោផ្សាព្យឺព្យោអញ្ចឹងយើងចាំយកវីដេអូទៅរៀនសូមអានឡើងវិញណាអញ្ចឹងយើងសូមចោះសូមឡើងទៅវានឹងរត់មាត់ហើយអាហ្នឹងរៀងពិបាកតិចតើយើងអានពិយ៉ាផ្សាពិយឺព្យឺព្យឺពិយោព្យោផ្សាព្យឺព្យោ